អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាស្អាតណាស់ពេលឃើញមាសសុកសុភាក្រុងឈុតទេវតាតំណាងឲ្យទេពធីតាមហាសង្គ្រាមឆ្នាំថ្មីអ្នកណាអ្នកណាក៏ស្គាល់ដែរបើនិយាយដល់ឈ្មោះតារាចម្រៀងស្រីសំឡេងក្រអួនក្រអៅមាសសុកសុភាដែលតារាស្រីរូបនេះបានប្រឡូកក្នុងវិស័យសិល្បៈជាច្រើនឆ្នាំ តាមរយៈបទចម្រៀងពីរោះៗល្បីៗជាច្រើនរបស់នាងនាពេលកន្លងមកហើយបទនីមួយៗសុទ្ធតែទទួលបានការគាំទ្រច្រើនដោយសារតែទឹកដមសម្លេងរបស់នាងមានភាពពីរោះក្រអួនក្រអៅអន្លង់អន្លូញមួយវិញទៀតបើក្រឡេកទៅមើលសម្រាប់របស់តារាស្រីរូបនេះវិញយើងឃើញថានាងពិតជាស្រស់ស្អាតបើទោះបីជាបច្ចុប្បន្ននេះនាងមានវ័យកាន់តែជ្រេទៅហើយក្តីប៉ុន្តែនាង ទទួលបានការគ្រប់គ្រងសរសើរច្រើនពីបណ្ដាแฟนๆនិងមួយទៀតគឺគេសង្កេតឃើញថានាងហកកកក្នុងការថតស្ពតសម្អាងការនានាផងដែរជាក់ស្ដែងកាលពីពេលថ្មីៗនេះបើតាមเพจសម្អាងការមួយនាងបានរំលេចភាពស្រស់ស្អាតខ្លាំងតែម្ដងតាមរយៈការក្រងនៅឈុតទេវតាតំណាងឲ្យទេពធីតាមហាសង្គ្រាមឆ្នាំថ្មីឆ្នាំជូនព្រះនាង កូរ៉េកេទេវីជាបុត្រីទី2នៃកបិលមហាព្រំដែលត្រូវយើងចុះមកបន្តតំណែងថែរក្សាជំពូទ្វីបក្នុងឆ្នាំថ្មីយើងឃើញថាគឺពិតជាមានការរៀបចំរចនាយ៉ាងប្រណិតស្រស់ស្អាតផងដែរហើយតាមរយៈរូបភាពទាំងនោះមើលទៅពិតជាស័ក្តិសមនិងស្រស់ស្អាតខ្លាំងមែនទែនបើទោះបីជានាងមានវ័យរាងជ្រៃបន្តិចក៏ដោយ ក្នុងនោះផងដែរក៏មានការចូលខមមិនក៏សរសើរពីแฟนๆដែលគាំទ្រស្រឡាញ់រូបនាងយ៉ាងច្រើនថែមទៀតផងចាគឺពិតជាស្អាតនិងប្លែកភ្នែកមែនទែនពេលដែលមានសុកសុភាក្រុងឈុតទេពធីតាដែលជាបុត្រីកបិលមហាព្រំបែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា